ថ្ងៃនេះនំប្រតឹងនឹងប្រអង្គទៅ buffet ពុកម៉ែបងប្អូនហើយសម្រាប់ buffet លើកនេះគឺខ្ញុំទៅញ៉ាំនៅ The Snack Store និយាយទៅអត់ដែលបានទៅទេពុកម៉ែបងប្អូនទៅលើកទី1ប៉ុន្តែចង់ទៅយូរណាស់ហើយពុកម៉ែបងប្អូនឃើញគាត់ផុសនៅក្នុង Facebook អូទំនងមែនតើជាពិសេសតម្លៃសមរម្យទៀតដល់ពេលឥឡូវនេះបានទៅហើយទៅ chat សួរ location គាត់នៅក្នុង page គ្រាន់តែគាត់ផ្ញើឲ្យភ្លាមគឺទៅញ៉ាំតែម្ដងម្នាក់ម្នាក់សប្បាយអមែនតើពុកម៉ែបងប្អូនអើយទាំងប្រតឹងប្រអង្គប្រលីមអីហ្នឹងគឺទៅទៅច្រើនអ្នកដែរតែមួយផ្លេចហ្នឹងគឺកង់3គេមកហើយប្រតឹងនឹងប្រអង្គគឺគាត់ចង់ទៅតាមពីផ្ទះពុកម៉ែបងប្អូនឥឡូវបានមកដល់ពេញអញ្ចឹងទៅក៏ចាប់ដើមទៅថតភ្លាមបញ្ចូលសលេងភ្លាមដើម្បីកុំឲ្យតាជាពុកម៉ែបងប្អូនទឹកនៅក្តៅហុយហុយបានតន់ចិត្តល្អមើលធ្វើដំណើរពុកម៉ែបងប្អូនដោយសារខ្ញុំនៅកន្លែងឈុកវ៉ាមួយអញ្ចឹងទៅធ្វើដំណើររៀងយូរបន្តិចហើយជាពិសេសគឺស្ទះមានអីពុកម៉ែបងប្អូនអើយមើលទេសភាពតាមផ្លូវអញ្ចឹងទៅតំណងដែរធ្លាប់តែនៅក្នុងស្រុកក្នុងអីឥឡូវបានមកដល់ពេញអញ្ចឹងណាធ្វើឡើងស្ពាននេះពុកម៉ែបងប្អូនឃើញអាគារខ្ពស់ខ្ពស់មែនតើជាពិសេសគឺថាដាច់កោះត្រើយឃើញផ្សារសវណ្ណានេះចង់ទៅហូបបុកល្ហុងបងបៃបៃឌីការស្អាតស្អាតមែនតើពុកម៉ែបងប្អូនតាមផ្លូវឥឡូវបានមកដល់ហើយ The Snake Store ស្រ័យពុកម៉ែបងប្អូនរៀងតង់មកបន្តិចមកដល់ភ្លាមយកកង់3កង់អីទៅទុកចឹងទៅដើរទៅតែម្ដងពុកម៉ែបងប្អូនតែ28000ចឹងទៅចាំកា4 5នាក់7នាក់អីហ្នឹងចូលទៅត្មងទៅគាត់តែចូលទៅដល់ភ្លាមពុកម៉ែបងប្អូនអើយឃើញគ្រឿងសមុទ្រហើយនឹងប្រហិតសាច់គោអីហ្នឹងពុកម៉ែបងប្អូនអើយខ្សប់មុខខ្សប់បែបយ៉ាងហុយទលោមគួរឲ្យចង់ញ៉ាំតកឡើងតតាក់ជាហុយហុយត្មងណាគ្រាន់តែរកតុករកអីអង្គុយបានភ្លាមគឺចាប់ផ្ដើមនាំគ្នាទៅចាប់គ្រឿងសមុទ្រចាប់អីមួយមកញ៉ាំតែម្ដងអ្វីដែលខ្ញុំតាក់ចិត្តជាងគេពុកម៉ែបងប្អូនគឺក្តាមភ្លានេះអ៊ូយទំនងមែនតើចាប់បានញ៉ាំមួយផ្លេចទៅមើលអស់លីងសាច់គេវិញឡើងស្រស់ស្រស់ហើយឡើងផ្អែមហ្មងអានេះខ្ញុំមិនដែលស្គាល់ទេពុកម៉ែបងប្អូនមែនតើខ្ញុំឃើញគេយកធ្វើកឡុកកោទំនងមែនតើអញ្ចឹងទៅក៏យកទៅញ៉ាំទៅហាមួយនោះខ្ញុំស្គាល់ភក់ពុកម៉ែបងប្អូនឃើញគេចាប់ក្នុងភក់ចង់សាករសជាតិចឹងទៅក៏ចាប់យកមកដាក់ទៅពុកម៉ែបងប្អូនអូយយីថាប្រហិតមានស៊ុបគ្រប់បែបយ៉ាងហើយមានផ្អែមមានអីទៀតដល់ជើងមន់ងាវអីហ្នឹងគ្រប់សពងាវឆាកកងឆាអត់ដឹងនិយាយអីច្រើនទេពុកម៉ែបងប្អូនដឹងអាចាប់យកទៅហើយមាននំប៉ាវនំអីទៀតនំប៉ាវនេះឆ្ងាញ់មែនតើញ៉ាំហើយចង់ញ៉ាំទៀតស៊ុបគឺមានពីររសជាតិខ្ញុំមិនដឹងថារសជាតិអីគេខ្លះទេប្រតង់ខុនឃើញ buffet ហើយគាត់ថាអូយសប្បាយអស់ខ្លាំងមែនតើបកាបកងអីហ្នឹងចាប់ដាក់ចូលតែម្ដងទៅអូយប្រអងនោះហូបមុនគេបាត់ហើយហាន់ហូបយូរឯងពុកម៉ែបងប្អូនចង់មកហូប